អូនត្រីហ្នឹងចាប់ត្រីបងអូយត្រីច្រើនទេអូនអូនេះអូត្រីច្រើនមែនចាប់បានម៉ាស់ហើយបានទៅមកចាប់មិញហ៎ចូលយកហើយឯណាឯណាអូធំធំមែនបងប្អូនអើយនេះត្រីឡើងអូនច្រើននេះបើវិញនេះមើលមើលវិញមើលបើមើលបើនេះមើលច្រើននេះអូបងប្អូនអើយនេះត្រីនៅក្នុងកលុកនេះបងនេះជួយយកអានេះបងប្អូនច្រើនមែនអូនអើយអាគប់ទឹកអើយអាអូសត្វទូអីណ្ដាយក្រាំងបងប្អូននេះអូអូនេះដល់នេះមួយទៀតនេះអូនេះនេះអូនេះអូត្រីឡើងបងប្អូនអើយនេះអូនេះអីគេនោះត្រីគេនោះត្រីគេណ្ដាយណ្ដាយអូណ្ដាយធំហ៎ធំអត់ទោះអូនោះតោះអូត្រីដៃឡើងបងប្អូនអើយនេះត្រីដៃឡើងគេជ្រូតហើយបងប្អូនជ្រូតហើយនេះអូធំហ៎ដៃស្រែបងប្អូនដៃស្រែនេះចាប់អូនត្រីច្រើនណាស់នេះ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 បងនេះនេះធំធំមែនតាអូនអូនេះត្រីធំធំអូនអើយនេះនេះនេះចាប់នេះអស់នេះចាប់ហប់តិចអូនច្រើនណាស់នេះបងអូនចាប់បានមកភ្លោះបងអូននេះអូសត្វទូអញដៃបងអូនក្រាញ់ធំទៀតណាត្រីនេះធំណាស់មកនៅក្នុងអាកលុកច្បាំងវាកប់បងអូនអត់មានអ្នកដឹងអានេះនេះច្បាំងវាកប់អស់ទាស់បងអូនអើយនៅកលុកប៉ុណ្ណឹងបងអូនឯងមើលកលុកប៉ុណ្ណឹងនេះនេះត្រីអូននេះចាប់យកទៅផ្ទះនេះច្រើនមែនវ៉េះមើលបងអូនវិញអានេះអស់មើលអូនេះបងប្អូននេះនេះច្រអងអូតែឯងច្រអងអូទូអានេះទូឯងដែងដែងអូយចាបងប្អូនអើយមកនៅក្នុងនេះនេះបងប្អូននេះក្នុងអាអាចអាចំបើងទេបងប្អូនអាចំបើងហ៎នេះចូលយកអញដែងហើយអញដែងទុនដែងរឹងមិញដែងដែងដែងរឹងអូនេះអូអានេះចង់ងាប់ហើយនេះបងប្អូននេះน้องกองบ่าวนุ้ยตุ๊ตุ๊ช่วยอ่ะมาនៅក្នុងកលុកនេះឆ្ងល់ដែរវាគោកទឹកអស់បងប្អូនគេច្រូតមកនៅក្នុងកន្លែងបើកអស់ទាស់ត្រីមើលអូនេះគោកទឹកហើយមកឲ្យខ្ញុំធំណាស់វ៉េះគ្រប់បដ ாய் បែចង់2គីឡូហ្នឹងចង់2គីឡូហ្នឹងបងប្អូនត្រីអឺមួយត្រីវាក្នុងរំទៀតណាឯណាអូនណាក្នុងរំទៀតត្រីក្រាញ់ទីក្រាញ់ចង់រំចាប់បានទៀតត្រីច្រើនទេអូនបានទេអូនតឹងពុកបានទេអូនអូត្រីក្រាញ់ចូលក្នុងរំបងប្អូននេះអូនេះត្រីល្អល្អណាស់បងប្អូនអើយត្រីស្រែអូតាណាអានេះសัตว์សัตว์វាមកវាចឹកចឹកធំធំវិញចឹកអត់កើតបងប្អូនកុកវាចឹកអត់កើតកុកណាវាចឹកបានអាត្រីតូចតូចអាធំធំនៅក្នុងហ្នឹងបងប្អូនអើយដល់កោត្រីអញឃើញបងឃើញអត់អញមិញលឹបលឹមលឹបលឹមធ្វើអីគេចាប់ត្រីសោះមើលបានត្រីអស់វាច្រើន
អស់ប៉ណ្ណឹងឯងក្តាមវិញអស់មើលអូនមើលអស់មើលបានមិនថឹករបស់វាអូននេះនេះត្រាអូនេះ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 មួយទៀតអូនេះចាប់អត់តន់អស់បងប្អូននេះត្រីមើលត្រីស្រែបហីច្រើនណា2គីឡូបាត់ហើយអូនឯងមកផ្លេតមិញហ៎អូគេនេះទៀតនេះត្រាញ់នេះកំធំអត់តោះត្រីទូនេះអូនអើយនេះត្រីស្រែបងប្អូនមានឡើងនៅផ្លុកនៅក្នុងផ្លុកអស់អូនអើនៅនឹងផ្លុកអេនៅក្រុមចំបើងត្រីនេះមិនមើលមើលអូនអត់មានអ្នកឃើញដែរវាស្រែបងប្អូនខ្ញុំឃើញអាអូនវាអត់លឹមអត់លឹមនឹងធ្វើស្អីមកចាប់ត្រីក្នុងកលុកនេះនេះឡើងវាទឹកហូរនេះនេះវាគោកដាច់ហ្នឹងបងប្អូនអត់តោះនឹងប៉ុណ្ណឹងអូនបងតើណាបងតើ